្តីអលោកអ្នកនាងកញ្ញានិងមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាព្រឹត្តិការណ៍ថ្មីថ្មីលើកទី36នៅក្នុងព្រឹត្តិការណ៍ថ្មីថ្មីលើកទី36នេះខ្ញុំបាទមានចំនួន6ចំណុចដើម្បីលាតត្រដាងជូនលោកអ្នកជាទីស្ដាប់ទី1ខ្ញុំសូមអស់លោកអ្នកស្ដាប់អំពីហ៊ុនសែនអួតខ្ញុំសូមជម្រាបអស់លោកអ្នកអំពីសម្ដីរបស់លោកហ៊ុនសែនអួតនិយាយម្យ៉ាងទៀតថាហ៊ុនសែនអួតក៏អួតយ៉ាងម៉េចឬលោកហ៊ុនសែនអួតថាខ្លួននឹងជាអ្នកសះសាជាតិជាអ្នកពង្រួមជាតិជាអ្នកធ្វើសន្តិភាពឬក៏ថាជាអ្នកបង្កើតកិច្ចព្រមព្រៀងប៉ារីសអីអីជាដើមហ៊ុនសែននិយាយនេះអួតពេកហើយអួតហ៊ុំវិស័យមិនបានថាអួតការនិយាយបែបនេះសម្រាប់តែក្មេងចំនួនក្រោយដែលគ្នាអត់ដឹងក៏ប៉ុន្តែចំពោះចាស់អ្នកដែលបានដឹងជាពិសេសអ្នកបានឆ្លងកាត់ប្រវត្តិសាស្ត្រកម្ពុជាតាំងពីឆ្នាំ1979ក្នុងសម័យសង្គ្រាមយួនឈ្លានពាននេះយើងច្បាស់ជាឃើញថាការដែលមានកិច្ចព្រមព្រៀងប៉ារីសមានដោយសារអីគឺមានដោយសារទងកម្ពុជាប្រជាធិបតេយ្យប្រចាំអង្គការសហប្រជាជាតិហ៊ុនសែនចូលអង្គុយក្នុងអង្គការសហប្រជាជាតិកាលនោះបានដោយសារអីដោយសារទងកម្ពុជាប្រជាធិបតេយ្យដែលកាន់តាំងពីឆ្នាំ1976រហូតមកហើយការដែលខំព្យាយាមធ្វើឲ្យមានកិច្ចព្រមព្រៀងប៉ារីសនេះគឺត្រីភាគីអ្នករត់ការលើឆាកអន្តរជាតិមិនមែនអាយ៉ងហ៊ុនសែនទេអាយ៉ងហ៊ុនសែនពូកែតែខាងស្ទាក់សូម្បីតែពាក្យពេចន៍នៅក្នុងកិច្ចព្រមព្រៀងប៉ារីសទៀមទាឲ្យដូរយ៉ាងនេះឲ្យដូរយ៉ាងនោះព្រមតែប្រជុំសឹងតែរកកន្លែងប្រជុំមិនចង់បានតាំងពីឆ្នាំ1985 86 87អីអីមកទម្រាំនឹងបានកិច្ចព្រមព្រៀងប៉ារីសនៅឆ្នាំ1991នោះគឺត្រីភាគីខំណាស់ជាពិសេសខំចរចាខំទៀមទាឲ្យយួនចូលទៅចរចាក៏ប៉ុន្តែយួនកិច្ចគុករុញអាយ៉ងហ៊ុនសែនរុញរដ្ឋាភិបាលអាយ៉ងមកចរចាជាមួយត្រីភាគីហើយអាយ៉ងនេះពួកអាយ៉ងនេះខំរារាំងក្នុងដំណើរការកិច្ចព្រមព្រៀងប៉ារីសនេះណាហើយដូច្នេះការដែលហ៊ុនសែនមកនិយាយថាខ្លួនជាអ្នកធ្វើសន្តិភាពយើងមកខ្លួនអ្នកធ្វើសន្តិភាពបើហ៊ុនសែនអ្នកធ្វើសន្តិភាពចុះអ្នកណាអ្នកធ្វើសង្គ្រាមគិតមើលមើលដូច្នេះតទៅសូមឲ្យហ៊ុនសែនបញ្ឈប់ឬបិទទំព័រអ៊ូតនេះឈប់អ៊ូតតទៅទៀតហ៊ុនសែនមិនមែនអ្នកធ្វើសន្តិភាពទេគឺយួនលើកបន្ទប់ដើម្បីអីលើកបន្ទប់ដើម្បីបន្តសង្គ្រាមនេះជានីតិរបស់អាយ៉ងព្រោះយួនចូលមកនឹងចូលមកក្នុងនាមអីក្នុងនាមអ្នកធ្វើសង្គ្រាមឈ្លានពានមកលើកបន្ទប់របបអាយ៉ងនៅព្រំពេញដើម្បីបន្តសង្គ្រាមឈ្លានពានដូច្នេះកុំអួតថាខ្លួនអ្នកបង្រួមជាតិអីចោះទី2អួតថាម៉េចអួតថាបើសិនណាអត់ពីខ្លួនទៅប្រទេសស្លាប់ឬប្រទេសកើតសង្គ្រាមនិយាយនេះមើលងាយបាក់ពួកខ្លួនឯងទៅហើយចុះអ្នកពាក់ផ្កាយពេញទ្រូងអ្នកពាក់សាក់ពេញស្មាអ្នកហែហោមទាំងអស់ហ្នឹងសិតអត់បានប្រយោជន៍ទេអស់ហ្នឹងការដែលនិយាយថាអស់ពីខ្លួនទៅប្រទេសស្លាប់អីអីហ្នឹងគឺបញ្ជាក់ច្បាស់ថាហ៊ុនសែនជាមនុស្សអត់ប្រយោជន៍ជាមនុស្សអសមត្ថភាពអសមត្ថភាពយ៉ាងម៉េចធម្មតាឧទាហរណ៍កៅអីនាយករដ្ឋមន្ត្រីឬកៅអីប្រធានាធិបតីគេបោះឆ្នោតជាប់ឆ្នោតឡើងធ្វើប្រធានាធិបតីទៅអង្គុយលើកៅអីហ្នឹងអង្គុយក្នុងនាមអី
គេឡើងទៅអង្គុយក្នុងនាមអ្នកដឹកនាំឬក៏និយាយម្យ៉ាងទៀតថាគេឡើងទៅដឹកនាំគេមិនមែនឡើងទៅកាន់អំណាចទេកុំច្រឡំណាឡើងទៅកាន់អំណាចគឺធ្វើតាមអំណាចចិត្តរបស់ខ្លួនតែឡើងទៅដឹកនាំគេដឹកនាំតាមច្បាប់កន្លងមកហ៊ុនសែនមិនដែលឡើងទៅដឹកនាំទេគឺឡើងទៅកាន់អំណាចឡើងទៅធ្វើតាមតែអំណាចពៀលរបស់ខ្លួនដូច្នេះការដែលតាំងខ្លួនថាខ្លួននៅខ្ពស់ផុតលេខអត់ពីខ្លួនទៅប្រទេសស្លាប់ប្រទេសកើតសង្គ្រាមអីហ្នឹងវាជាអំពើថោកទាបវាជាការអួតអាងនាំឲ្យអាប់អោននេះម្យ៉ាងម្យ៉ាងទៀតហ៊ុនសែននិយាយនឹងអត់ស្គាល់នីតិខ្លួនឯងសោះធម្មតាបើសិនណាជាតាំងខ្លួនថាជាខ្លួនជាអ្នកដឹកនាំអ្នកដឹកនាំត្រូវធ្វើម៉េចម្យ៉ាងគឺត្រូវធ្វើតាមច្បាប់រដ្ឋធម្មនុញ្ញប្រាប់យ៉ាងម៉េចត្រូវធ្វើអញ្ចឹងហៅថាអនុវត្តច្បាប់នេះម្យ៉ាងក្រៅពីនោះអ្នកដឹកនាំគេធ្វើអីទៀតអ្នកដឹកនាំគេត្រូវបណ្ដុះអ្នកដឹកនាំអត់ពីខ្លួនទៅឲ្យមានអ្នកដឹកនាំបន្តនេះគេហៅថាអ្នកឡើងទៅដឹកនាំចុះមានឡើងទៅដឹកនាំអីមានឡើងទៅបណ្ដុះអ្នកដឹកនាំតាមរបៀបការទំពាំងស្នងរស្មីហ្នឹងឯណាបើរស្មីខ្លួនចាស់ស្លាប់ទៅក៏អស់ត្រឹមហ្នឹងបានតែនេះថាខ្លួនមិនបានបំពេញតួនាទីជាអ្នកដឹកនាំទេដូច្នេះការដែលលោកហ៊ុនសែននិយាយពីចំណុចនេះគឺអាក្រក់ណាស់ឈប់ទៅកុំនិយាយរបៀបនេះទៀតពីព្រោះអ្នកដឹកនាំគេត្រូវបង្កើតអ្នកដឹកនាំឬត្រូវបណ្ដុះអ្នកដឹកនាំតាមរបៀបខ្មែរនិយាយថាទំពាំងស្នងរស្មីចុះបើថាអត់ពីខ្លួនទៅអត់មានអ្នកដឹកនាំអានឹងបានន័យថាម៉េចបានន័យថាខ្លួនអត់បានដឹកនាំអត់បានបណ្ដុះអ្នកដឹកនាំដូច្នេះចូលម៉ាស៊ីនកុំអួតរបៀបនេះទៀតទី2ស្ដាប់លោកសំរឿងស៊ីអួតម្ដងបកាយខាងអួតណាអ្នកមានកៅអីក្នុងសទាប្រមាណប៉ាក់ហ្នឹង2 3ប៉ាក់2ប៉ាក់ហ្នឹងបកាយអួតដូចគ្នាលោកសំរឿងស៊ីអួតថាម៉េចតលោកសំរឿងស៊ីអួតថាខ្លួនគាត់ជាអ្នកខំត្រួសត្រាយនាំលទ្ធិប្រជាធិបតេយ្យឲ្យក្មេងចំនួនក្រោយលោកសំរឿងស៊ីនិយាយមួយម៉ាត់ហ្នឹងដូចខ្មែរមិនដែលឮពាក្យថាប្រជាធិបតេយ្យពីមុនមកសោះអញ្ចឹងតាមពិតការនាំលទ្ធិប្រជាធិបតេយ្យចូលកម្ពុជាមិនមែនមានត្រឹមលោកសំរឿងស៊ីពីម្សិលមិញថ្ងៃហ្នឹងទេអ្នកចម្លងលទ្ធិប្រជាធិបតេយ្យមុនគេគឺសម្ដេចយុទ្ធវង្សគឺតាំងតែពីមុនសង្គមរាជនិយមនៅម្លេះអញ្ចឹងហើយបានជាមានលទ្ធិប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យចូលបោះឆ្នោតតាំងពីជំនាន់សង្គមរាជនិយមរបស់សម្ដេចសនុនៅម្លេះដូច្នេះលទ្ធិប្រជាធិបតេយ្យចូលទៅស្រុកខ្មែរយូរហើយប៉ុន្តែក្រិនតែមិនបានចម្រើនក្រិនតែមិនបានដើរទៅមុខក្រិនតែមិនបានលូតលាស់ដោយសារអីដោយសារលទ្ធិប្រជាធិបតេយ្យនេះវាត្រូវគៀបសង្កត់ដោយគណៈបករាជានិយមដោយសារសម័យនោះខ្មែរមានរបបស្ដេចយ៉ាងហើយបានជាអ្នកប្រជាធិបតេយ្យកាលនោះបើមិនដេកព្រៃក៏ដេកគុកបើមិនដេកគុកក៏ស្លាប់ដូច្នេះសំរងស៊ីមិនបាច់មកនិយាយថាខ្លួនជាអ្នកត្រួសត្រាយទេមានតែខ្លួនជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យប៉ុណ្ណោះពីព្រោះលទ្ធិប្រជាធិបតេយ្យលើកនេះវាចូលតាមកិច្ចព្រមព្រៀងប៉ារីសកិច្ចព្រមព្រៀងប៉ារីសកំណត់ច្បាស់ណាស់ថាឲ្យកាន់របបប្រជាធិបតេយ្យក៏ប៉ុន្តែសំរងស៊ីខ្លួនឯងក៏ចូលប្រឡូកក្នុងការចូលទៅបោះឆ្នោតក្នុងរបបរាជានិយមជន់ឈ្លីរបបប្រជាធិបតេយ្យដូច្នេះកុំថាខ្លួនអ្នកត្រួសត្រាយកុំថាខ្លួនអ្នកលើកដំកើងគឺខ្លួនទេដែលជាអ្នកជន់ឈ្លីប្រជាធិបតេយ្យតាំងពីឆ្នាំ1993មកដល់ថ្ងៃនេះមួយទៀតសំរងស៊ីអូថាម៉ៃ
ពូថាបើខ្លួនមិនបានចូលបោះឆ្នោតគ្មានអ្នកណាគេទទួលស្គាល់ធ្វើដោយខ្លួននឹងសម្បំណាស់អញ្ចឹងបើខ្លួនមិនបានចូលបោះឆ្នោតទេបានន័យថាមិនមានប្រជាធិបតេយ្យទេមិនមានសេរីទេមិនមានយុត្តិធម៌ទេធ្វើដូចជាខ្លួននឹងបីដាយុត្តិធម៌ពីកាលណាអញ្ចឹងអត់ខ្លួនគឺយុត្តិធម៌ស្លាប់ខុសហើយនិយាយអញ្ចឹងខុសហើយឯកព្រមព្រៀងប៉ារីសកំណត់ច្បាស់ថាពហុបកពាក្យថាពហុបកមិនមានប្រែមកថាត្រូវតែមានសមរង្ស៊ីនោះទេអត់សមរង្ស៊ីក៏បានដែរគំតែអត់ពហុបកដូច្នេះសមរង្ស៊ីត្រូវរៀននិយាយរឿងនេះឲ្យច្បាស់កុំអួតឈប់អួតទៅវាកាន់ឲ្យតែអាប់អន់ថែមទៀតទី3ទី3លីលោកឃីវកញ្ញរិទ្ធបានប្រកាសថាកំពុងរកពាក្យធ្វើច្បាប់ទទួលព័ត៌មានឃើញទេខ្ញុំប្រាប់តាំងពីដើមមកថាពូសុភីឥឡូវនេះសត្វសុភីអនក្រជនអត់ចេះអសទេពីព្រោះលោកហៃសំរិនអត់ចេះអសបើប្រធានអត់ចេះហើយកូនចៅរិទ្ធអត់ចេះដូចតែគ្នាហ្នឹងក្រឹមតែធ្វើច្បាប់ទទួលព័ត៌មានក៏ត្រូវរកពាក្យដាក់មែនហើយពីព្រោះសំបីតែច្បាប់ឯកពន្ធភាពហ្នឹងក៏មកខុសទៅហើយពាក្យថាប្រពន្ធជាពាក្យពីរភាគលោកប្រចេញវាអត់កើតប្រពន្ធទេបាច់មកកណាត់បាត់ហើយវាអត់កើតប្រពន្ធទេកាត់មកកណាត់មកកណាត់ចេញទៅអត់កើតជាពាក្យដើមទេដូចក្របីអញ្ចឹងលុបក្រទៅលែងកើតក្របីហើយធ្វើច្បាប់ឯកពន្ធភាពក៏ខុសដែរឯកប្រែថាមួយពន្ធនឹងស្អីពន្ធពន្ធគឺពន្ធដែរឯកពន្ធមិនមែនប្រែថាប្រពន្ធមួយទេដូច្នេះក្រឹមតែសរសេរប្រពន្ធមួយក៏សរសេរមិនត្រូវផងហើយជំរំនឹងធ្វើច្បាប់ទទួលព័ត៌មានអីទៀតវារឹងតែខុសទៅទៀតហើយដូច្នេះការដែលធ្វើច្បាប់ទាំងអស់នេះកន្លងមកនោះมันអាចយកជាការបានទេសូម្បីតែធ្វើច្បាប់កំចាត់ពុករលួយស្អីហ្នឹងអត់ទាំងដឹងពុករលួយប្រែថាម៉េចផងបើសិនតែអនក្រជនធ្វើច្បាប់អញ្ចឹងទៅធ្វើច្បាប់បានប្រយោជន៍អីយកតែប្រាក់ខែទៅចាយបំផ្លាញតែប៉ុណ្ណឹងគ្មានបានប្រយោជន៍អីទេដូច្នេះពាក្យដែលលោកឃីវកញ្ញរិទ្ធថាកំពុងរើសពាក្យដើម្បីមកធ្វើច្បាប់ទទួលព័ត៌មានអីហ្នឹងគឺបញ្ជាក់ច្បាស់ថាសភានឹងអត់ចេះអសពិតប្រកបមែនឥឡូវខ្ញុំសូមសួរមួយសួរថាដូចមួយដេចដែលហៅថាព័ត៌មានឥឡូវកំពុងសរសេរច្បាប់ទទួលព័ត៌មានសិទ្ធទទួលព័ត៌មានដូចមួយដេចដែលហៅថាព័ត៌មានប្រែទៅប្រែព័ត៌មាននឹងឲ្យច្បាស់ទៅឧទាហរណ៍មនុស្សម្នាក់ដើរទៅឃើញឡានភ្លុកឬក៏ឡានបុកគ្នាតើមនុស្សនោះមានសិទ្ធមើលឬអត់មានសិទ្ធទទួលឬអត់ឧទាហរណ៍វិទ្យុគេច្រៀងវិទ្យុគេផ្សាយតើមនុស្សនោះមានសិទ្ធស្ដាប់ឬអត់ដូច្នេះតើនឹងត្រូវធ្វើច្បាប់សិទ្ធទទួលព័ត៌មានដោយរបៀបណាឬមួយបើលើវិទ្យុផ្សាយគេត្រូវតែកុំស្ដាប់ត្រូវតែច្បាប់ប្រាប់ថាឲ្យទទួលព័ត៌មានសិនទើបស្ដាប់កើតដូច្នេះសូមប្រែពាក្យថាព័ត៌មានឲ្យច្បាស់ហើយចាំធ្វើច្បាប់សិទ្ធទទួលព័ត៌មានទី4ទី4គណៈបកសង្គ្រោះជាតិដែលយើងធ្លាប់ដឹងថា CNRP នឹងបដិងដាក់ញាត់ទៅហត្ថលេខីហើយថាគម្រាមធ្វើបាតកម្មរឿងដាក់ញាត់សុំឲ្យហត្ថលេខីនេះខាងគណៈបកប្រជាជនឬគណៈបក CPP គេតបមកវិញថាធ្វើតែអំពើអត់ប្រយោជន៍គេនិយាយនឹងត្រូវអ្នកណាថាត្រូវខ្ញុំថាត្រូវអ្នកណាធ្វើខុសខ្ញុំថាខុសដាក់ទៅប្រទេសជាហត្ថលេខីគឺថាបានដាក់ទៅហ៊ុនសែនផងទេហ៊ុនសែនជាហត្ថលេខីដែរបើដាក់ទៅតែប្រទេសផ្សេងៗហើយមិនដាក់ទៅឲ្យហ៊ុនសែនផងគឺថាវាបានប្រយោជន៍ទេ
ទីច្បាស់ជាអត់បានប្រយោជន៍ហើយវាមិនមែនជាមុខនីតិរបស់គណៈបកផងគណៈបកសង្គ្រោះជាតិមិនមែនជាភាគីក្នុងហត្ថលេខីនៃកិច្ចប្រឹងប្រែងប៉ារីទេដូច្នេះដាក់ទៅវាច្បាស់ជាអត់ប្រយោជន៍ពីព្រោះវាមិនមែនជាមុខការរបស់ខ្លួនហើយថាបើសិនណាជាគណៈបកប្រជាជនមិនព្រមទម្លាក់បណ្ដឹងអីអីផ្សេងផ្សេងខ្លួនព្រមមានធ្វើបាតកម្មអហិង្សាធ្វើឲ្យតែខូចពាក្យបាតកម្មនឹងថែមទៀតពាក្យបាតកម្មគេអត់ខ្វល់ទេពីរឿងហិង្សាឬអត់ហិង្សាខ្ញុំសូមជម្រាបដល់គណៈបក CNRP ឲ្យបានជ្រាបថាហ៊ុនសែនធ្លាប់ឆ្លងកាត់ក្របកំភ្លើងក្របកំបលហោះតាំងពីឆ្នាំ1970រហូតមកហ៊ុនសែនធ្លាប់ឆ្លងកាត់គ្រោះថ្នាក់ច្រើនណាស់សម័យនោះក្រិនតែមកធ្វើបាតកម្មរំជ្រៀងបាតកម្មអហិង្សាបាតកម្មស្មិចភ្នែកបាតកម្មចាក់មងាយចឹងហ៊ុនសែនអត់ខ្លាចទេសូមតែខ្ញុំក៏ខ្ញុំមិនខ្លាចដែរចង់ធ្វើប្រមាណធ្វើទៅបាតកម្មចឹងនោះវាអត់បានប្រយោជន៍អីទេដូច្នេះមិនត្រូវយករឿងបាតកម្មនឹងមកគំរាមសិទ្ធិថាបាតកម្មទូទាំងប្រទេសសមន្តបាតកម្មនឹងវិជ្ជាណាស់ណាបាតកម្មអហិង្សាវាខូចខ្លឹមសារបាតកម្មអស់ហើយឈប់ប្រើទៅបើនិយាយទៅថានៅឲ្យស្ងៀមទៅគ្មានអ្នកគេខ្លាចទេបាតកម្មចាក់មងាយនាំនេះរំចឹងនោះហើយហ៊ុនសែនប្រើពាក្យមកវិញថាម៉េចហ៊ុនសែនប្រើពាក្យមកវិញថាបង្ក្រាបបាតកម្មយល់ទេពាក្យនឹងគេមិនខ្វល់ពីអ្នកឯងធ្វើបាតកម្មអីទេតែគេបង្ក្រាបហើយគេអត់ប្រាប់ថាគេបង្ក្រាបរបៀបណាទេគេគ្រាន់តែប្រាប់ថាបង្ក្រាបយល់ទេពាក្យថាបង្ក្រាបគឺធ្វើឲ្យរៀបធ្វើឲ្យញោមដោយខេត្តសៀមរាបចឹងហេតុអីបានតែឈ្មោះខេត្តសៀមរាបព្រោះសៀមវិញញោមសៀមវិញចាញ់សៀមរាបឈប់បានគេហៅថាសៀមរាបបង្ក្រាបបាតកម្មគឺធ្វើមិនឲ្យមានបាតកម្មដូចនេះគេធ្វើដោយរបៀបណាគ្មានអាណាដឹងទេតែទាំងកម្លាំងរបស់គេព្រោះគេអត់ត្រូវការបាតកម្មទេហើយរហូតដល់ប្រើពាក្យថាវិបត្តិនយោបាយមិនមែនវិបត្តិនយោបាយទេនយោបាយអីនយោបាយផ្ទាល់ខ្លួននយោបាយគ្រួសារនយោបាយបកឬនយោបាយជាតិគំនិយាយថានយោបាយជាតិអីសោះនយោបាយជាតិចប់ហើយតាំងពីឆ្នាំ91ក្នុងកិច្ចប្រឹងប្រែងប៉ារីសឯណោះដូច្នេះរឿងកន្លងមកមិនមែននយោបាយជាតិទេគឺរឿងនយោបាយបកគឺបកនិងបកឆ្លោះគ្នាមិនត្រូវប្រើពាក្យថាជាប់គាំងនយោបាយអីទេអត់ទេគឺរឿងខ្លួនឯងដូច្នេះវាច្បាស់ជាត្រូវការទទួលការបង្ក្រាបមួយទៀត CNRP ប្រើពាក្យថាបដូរចំណែក SCPP គេថាបដួលយល់ទេពាក្យនឹង CNRP និយាយថាបដូរប្រើពាក្យថាដោយការបោះឆ្នោតចំណែក CPP គេដៅទុកស្រេចរួចទៅហើយថារៀបចំបដួលគេដូច្នេះបើបោះឆ្នោតទៅឧបមាថា CPP កាញ់និយាយចឹងទៅចុះ CNRP ឈ្នះមិនមែន CNRP ឈ្នះទេគឺ CNRP ផ្ដួលផ្ដួលឯណាផ្ដួលរាជរដ្ឋាភិបាលតែយើងត្រូវសិក្សាអំពីពាក្យផ្ដួលនិងពាក្យផ្ដួលនេះឲ្យបានច្បាស់កុំឲ្យឈាមហូរខ្ញុំប្រឹងនិយាយនេះប្រឹងនិយាយដើម្បីកុំឲ្យឈាមខ្មែរហូរដោយសារខ្មែរមិនចេះស្ដាប់គ្នាអ្នកផ្ដួលសំដៅលើការបោះឆ្នោតហើយកំពុងតែរៀបគ្នានៅប្រទេសទី3ចាត់បណ្ដាញឲ្យរៀបចំប្រាប់ប្រទេសនេះប្រាប់ប្រទេសនោះឲ្យដាក់គំនាបឲ្យគៀបទៅហ៊ុនសែនបើហ៊ុនសែនចាញ់ឲ្យប្រគល់អំណាចឲ្យអ្នកឈ្នះឃើញទេអំព
ើរបៀបនេះមិនមែនជាអំពើធម្មតាទេហ៊ុនសែនគេឲ្យឈ្មោះថាផ្ដួលចង់ផ្ដួលរាជរដ្ឋាភិបាលបើផ្ដួលរាជរដ្ឋាភិបាលគេត្រូវការពីរាជរដ្ឋាភិបាលរបស់គេពីព្រោះខ្លួនឯងបានបង្ក្រប់កិច្ចឲ្យគេរួចទៅហើយហេតុអីក៏មានអ្នកណាមកផ្ដួលវិញដូច្នេះឈាមខ្មែរនឹងត្រូវហូរដោយសារបដូរនឹងផ្ដួលនេះឯងយ៉ាងហើយបានជាខ្ញុំប្រាប់បងប្អូនកុំឲ្យបោះឆ្នោតនៅឆ្នាំ2018ពីព្រោះការបោះឆ្នោតនៅឆ្នាំ2018កន្លងមកនេះមិនមែនបោះឆ្នោតតាមបែបកិច្ចព្រមព្រៀងប៉ារីសដែលឲ្យបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះទេគឺបោះឆ្នោតយកគ្នាយកចាញ់គ្នាតាមកម្លាំងនយោបាយអ្នកណាខ្លាំងអ្នកនោះឈ្នះអ្នកណាខ្សោយឈានអ្នកនោះហូរយកល្អឆ្នាំ2018កុំបោះឆ្នោតទី6 CNRP ដោយបានជំរាបអំបញ្ញមិញថាបាតកម្មអហិង្សាកុំប្រើឲ្យសោះសូមបងប្អូនកុំចូលរួមឲ្យសោះបើបងប្អូនចូលរួមក្នុងបាតកម្មដែលគេឲ្យឈ្មោះថាមហាបាតកម្មទូទាំងប្រទេសដឹកនាំដោយតំណាងរាស្ត្រឥឡូវនេះតំណាងរាស្ត្រនឹងនិយាយត្រឡាច់ពីហើយមុនដំបូងនិយាយថាតំណាងរាស្ត្រអ្នករៀបចំធ្វើមហាបាតកម្មក្រោយមកប្រើពាក្យបញ្ជាក់ថាតំណាងរាស្ត្រនឹងចូលរួមមហាបាតកម្មឃើញទេពាក្យថារៀបចំធ្វើបាតកម្មនឹងចូលរួមមហាបាតកម្មខុសគ្នាពាក្យថាតំណាងរាស្ត្ររៀបចំធ្វើបាតកម្មបានន័យថាតំណាងរាស្ត្រអ្នករៀបអ្នកដឹកនាំធ្វើបាតកម្មរីឯពាក្យថាគណៈបកសង្គ្រោះជាតិនឹងចូលរួមក្នុងមហាបាតកម្មបានតែក្តីថាអ្នកណាផ្សេងអ្នករៀបហើយគណៈបកនេះគ្រាន់តែចូលរួមឃើញទេពាក្យនេះបានន័យថាម៉េចបានន័យថាបើបាតកម្មនេះវាគ្រោះថ្នាក់គេទម្លាក់ទៅលើប្រជាជនអ្នកធ្វើខ្លួនគេគ្រាន់តែចូលរួមចំណែកខាង CPP គេមិនខ្វល់ពីអ្នកណារៀបគេមិនខ្វល់ពីអ្នកណាចូលរួមតែគេគិតតែពីខាងបង្ក្រាបដូច្នេះការដែលធ្វើមហាបាតកម្មក្តីអីក្តីមិនមែនជាគោលបំណងរបស់កិច្ចព្រមព្រៀងប៉ារីសទេអ្នកធ្វើបាតកម្មក៏មិនមែនកិច្ចព្រមព្រៀងប៉ារីសអ្នកបង្ក្រាបបាតកម្មក៏មិនមែនកិច្ចព្រមព្រៀងប៉ារីសពោលគឺធ្វើឲ្យតែកិច្ចព្រមព្រៀងប៉ារីសជាប់គាំងតែប៉ុណ្ណឹងតែដូច្នេះចុងក្រោយនេះខ្ញុំសូមអំពាវនាវជាអឡារឹកសូមបងប្អូនទាំងក្នុងទាំងក្រៅប្រទេសទាំងអ្នកនៅក្រៅសង្វៀនក្តីអ្នកឲ្យទឹកក្តីកុំចូលរួមក្នុងរឿងបាតកម្មនេះឲ្យសោះព្រោះវាធ្វើឲ្យឈាមខ្មែរហូរផងហើយអ្នកណាអ្នកចំណេញដូចខ្ញុំបានជម្រាបហើយកាលពីព្រៃមាគីខ្មែរក្រហមសម្លាប់ខ្មែរសអស់3ក្បាលខ្មែរសសម្លាប់ខ្មែរក្រហមអស់2ក្បាលយួនសាច់អឹកអឹកហើយបានប្រាប់ថាគេបានធ្វើឲ្យខ្មែរស្លាប់អស់5ក្បាលចាំបានទេមេរៀនប៉ុណ្ណឹងដូច្នេះបើបងប្អូនចាំរឿងនេះហើយសូមកុំចូលរួមក្នុងមហាបាតកម្មដែលនឹងកើតមានដោយគណៈបកណាក៏ដោយព្រោះវាសុទ្ធតែជាអំពើខុសឆ្គងពីកិច្ចព្រមព្រៀងប៉ារីសទាំងអស់សូមអរគុណសូមជម្រាបលា